ជំរាបសួរបងប្អូនអរគ្នាបងប្អូនដែលប្រើប្រាស់កង់3ដែលតែងតែជួបបញ្ហាកង់3អស់ស្បែកកង់3អស់ស្បែកវាមានចំណុចច្រើនដែលធ្វើឲ្យវាអស់ស្បែកតែនេះសូមបង្ហាញបងប្អូនពីចំណុចមួយចំនួនដែលយើងអាចការពារបានណាអញ្ចឹងនៅក្នុងការសេរីអង្គយ៉ាក៏ជាចំណុចមួយដែរអង្គយ៉ាកាលណាតែវាតឹងពេកវាធ្វើឲ្យម៉ាស៊ីនងាងហើយឆាប់អស់ស្បែកដូចគ្នាកាលណាធូរពេកក៏វាធ្វើឲ្យយើងពិបាកដាក់លេខដូចគ្នាអញ្ចឹងអានេះខ្ញុំនឹងប្រាប់បងប្អូនអំពីរបៀបនៅក្នុងការសេរីអង្គយ៉ាដោយខ្លួនឯងបានមិនបាច់ចាំតែរកជាងទេយើងអាចធ្វើខ្លួនឯងបានងាយៗអញ្ចឹងបងប្អូនអាចតាមដានវីដេអូរបស់គ្នាបងបងអ្នក TVS ថ្មីគឺមានសោឈុតរបស់វាជឿ អញ្ចឹងបងបងលាក់សោហ្នឹងមកបងបងយកសោលេខ12យើងប្រើលេខ12ទាំងពីរអញ្ចឹងយើងអាចយកសោ2ហ្នឹងយកទៅសេរីបានយើងបើកទ្វារម៉ាស៊ីនមកបងប្អូនមើលខាងស្ដាំដៃខាងស្ដាំដៃក្បែរប្រឡងម៉ាក់គេចាក់ពេញម៉ាស៊ីនណាបងប្អូនឃើញនេះបងមានជ័រនេះហៅខ្សែអង្គយ៉ាហើយមានប្រឡងខ្ចៅលេខ12ចំនួន2គ្រាប់នេះបងមុខមួយក្រោយមួយសម្រាប់ស្លាប់អញ្ចឹងបងមើលសេរីអាហ្នឹងនេះបងបងយកសោលេខ12បងបងបធូរនេះមកធូរខាងក្រោយមុនណាធូរវាហើយយើងបធូរវាសិនមក អញ្ចឹងបងប្អូនអាចរុញទៅមុខតិចមកហើយបធូរឲ្យមុខទៀតនេះយើងបធូរអស់ហ៎អញ្ចឹងបងប្អូនចង់រឹតកាលណាបងប្អូនចង់រឹតបងប្អូនរុញអានេះទៅមុខរុញទៅមុខឲ្យតឹងទៅហើយរឹតអានេះមកស្លាប់កុំឲ្យវាមកវិញណាប៉ុណ្ណឹងកាលណាបងប្អូនប៉ុណ្ណឹងបើសិនជាបងប្អូនទៅចាប់នៅខាងមុខត្រូវហើយបងប្អូនស្លាប់អានេះវិញមកតែប៉ុណ្ណឹងបានហើយអាចរឹតអានេះស្លាប់ទៅគឺបានចប់កាលណាបងប្អូនវាធូរវាតឹងពេកបងប្អូនអាចបធូរអានេះមក ហើយបងប្អូនរុញវាទៅមុខហើយបងប្អូនទៅធូរមុខធូរមុខឲ្យវាធ្លាក់មកក្រោយមកបងប្អូនសេរីមើលទៅចាប់ខាងមុខថាល្មមហើយតេះមើលល្មមហើយចាំបងប្អូនស្លាប់អាប្រឡងខាងក្រោយមានតែប៉ុណ្្នឹងទេបងប្អូនងាយងាយស្រួលស្រួលអាចធ្វើខ្លួនឯងបានមកចំណុចទៀតបងបងសម្រាប់ការប្រើប្រាស់សម្រាប់ការសាងលេខដាក់លេខក៏ដូចគ្នាដែរកាលណាបងប្រើប្រាស់នៅក្នុងល្បឿនចន្លោះក្រោមកុងទ័រ10ទេយើងប្រើធ្វើលេខ1ទៅការណែនាំពីរោងចក្រមកកាលណាល្បឿនយើងឡើងដល់15យើងអាចប្រើលេខ2កាលណាល្បឿនយើងឡើងដល់25គីឡូម៉ែត្រយើងអាចឡើងដល់លេខ3កាលណាយើងឡើងដល់40គីឡូម៉ែត្រអញ្ចឹងយើងប្រើលេខ4អញ្ចឹងយើងព្យាយាមអាសាសាងក្នុងករណីយើងស្ទះផ្លូវអីយើងកុំព្យាយាមអបបងប្អូនត្រូវសាងក្នុងករណីល្បឿនយើងយឺតយើងសាងមកលេខ1លេខ2មកផ្លូវស្ទះអីកាលណាផ្លូវលៀបចាំយើងប្រើលេខ3លេខ4អញ្ចឹងកាលណាយើងប្រើដឹងពីរបៀបក្នុងការប្រើប្រាស់យើងអត់ងាយក្នុងការអស់ស្បែកទេអញ្ចឹងយើងអាចសន្សំចៃក្នុងការលុយដូរស្បែកវាច្រើនតែម្ដងម្ដងសម្រាប់បងប្អូនដែលមានតម្រូវការចង់បានកង់3 TVS ថ្មីយកទៅប្រើប្រាស់មិនថាកម្លាំងម៉ាស៊ីនធំសិនតូចបងប្អូនអាចអញ្ជើញមកតំណាងចែកចាយ TVS ខណ្ឌសែនសុខបានយើងមានស្តុកច្រើនងាយស្រួលបងប្អូនជ្រើសរើសបងប្អូនចង់ទិញដាច់ក៏បានបងប្អូនចង់យកអាចាស់យកមកវាយដូរយកថ្មីថែមជាលុយសុទ្ធក៏បានបងប្អូនអត់មានលុយចង់ថែមជាការបង់រំលោះក៏បានសម្រាប់ការរំលោះយើងមានពីរលក្ខខណ្ឌជូនសម្រាប់បងប្អូនមានលុយចូលរួមចន្លោះ500 600បងប្អូនអាចដាក់សិក្សាមួយថ្ងៃពីរថ្ងៃទៅសម្រាប់បងប្អូនដែលអត់ចង់រងចាំបងប្អូនចូលរួមចាប់ពី1500 1600មកដល់ដឹងតែបានដាក់ភ្លាមយកភ្លាម។